ស្រីស្រីគេនិយាយគ្នាជឿតែអញទៅអងអើយយកប្តីមិនយកស្អាតសអីទេយកតែអាខ្មៅខ្មៅទៅយើងអត់បាក់ដេកភ័យខ្មៅដូចកបីគ្មានណាគេចង់បានទេបើខ្មៅណាមិនដឹងខ្មៅអញខ្មៅសម្រិតតែរបស់ត្រូវប៉ាន់ បងព្រាត់ពីអូនបានណាណាយកវិញ ទាំងខ្មៅសម្រិត គេថាវាសនាជាអ្នកកំណត់មនុស្សក្រោយមិនបាច់កំណត់ឲ្យអញទេអញកំណត់ខ្លួនអញរឿងអញទេហើយក៏វាចេះចែងចាមហ៎អាវាសនាឯងហ្នឹងដើរតែកំណត់គេលពីលពីអញ្ចឹងបើអញកំណត់ឲ្យអញមានអញមិនថែកំណត់ឲ្យអញកាក់គេទុំជុំទិសអញ្ចឹងមកកំដៅចេះកំណត់វាសនាឲ្យអញឯណាឯណីដែរហើយមិនបាច់ទេអញរឿងរបស់អញកុំចេះចែងចារឿងអញទេអញចេះដឹងខ្លួនអញមិនបាច់ដើរកំណត់ឲ្យអញទេផ្ដាំតើវាសនា អញលើមុខចាស់ចុយម៉ែអើយចិត្តចូលឆ្នាំផងហើយវាទៅអញ្ចឹងអស់ទៅនេះអាលុយនោះក៏អត់អាសម្រស់នោះក៏គ្មានជីវិតទេនេះធ្លាក់គ្រប់យ៉ាងហ្មងហើយចឹងចឹងអីណាទទួលយកបាន បាទដូច្នេះខ្ញុំបាទសូមអនុញ្ញាតណែនាំចំពោះលោកអ្នកដែលត្រូវការនៅរថយន្តមិនថា Land Cruiser មិនថា Lexus 570ឬក៏ Lexus 600ទេបងប្អូនអាចអញ្ជើញមកមើលនៅឃ្លាំងបុនសុងបានអតិថិជនទាំងអស់ដែលអត់ចេះមើលឡានក៏អាចទិញឡាននៅឃ្លាំងបុនសុងបានដែរដោយមិនចាំបាច់បារម្ភពីគុណភាពឡើយហើយឃ្លាំងគឺមានចេញសំបុត្រទៀតបងប្អូនគឺសំបុត្រធានាថាឡានហ្នឹងគឺស្អាតហើយបើសិនជាបងប្អូនទិញទៅគឺថាមិនដូចអ្វីដែលខាងឃ្លាំងធានាទេអតិថិជនអាចយកឡានមកបដូរយកប្រាក់វិញគ្រប់ចំនួនតែម្ដងបងប្អូនគឺហើយបើនិយាយពីទីតាំងបាទឃ្លាំងបុនសុងវិញគឺអត់ប្រមាថរកទេបងប្អូនគឺស្ថិតនៅលើផ្លូវ OCIC ជ្រោយចង្វាតែម្ដងហួសវាមានអាហារតែបន្តិចទេប្រហែលជា100ម៉ែត្រទេ។